ានញោមម្នាក់សុំឲ្យអាត្មាទាយខ្សែជីវិតរបស់គាត់អាត្មាថាអាត្មាទាយជីវិតឲ្យខ្លួនឯងនេះទាយមិនត្រូវផងមិនដឹងថាទាយឲ្យគាត់យ៉ាងម៉េចកើតទេបើអាត្មាដឹងមួយថាជីវិតរបស់យើងហ្នឹងធ្វើដំណើរទៅតាមអំពើដែលយើងបានសាងហ្នឹងមិនថានៅលើមាត់របស់គ្រូទាយទេបើយើងផ្ដួលផ្ដេកទៅលើពាក្យគ្រូទាយថាបើគ្រូទាយនឹងណែនាំឲ្យធ្វើល្អអាហ្នឹងគ្រាន់បើបន្តិចអាត្មាថាល្អអាក្រក់ហ្នឹងវាស្ថិតនៅលើយើងអ្នកសាងគ្រូទាយខ្លះគេប្រកែមែនគេទាយធ្វើឧទាហរណ៍អញ្ញាកោណញ្ញៈទាយថាពុទ្ធនឹងបានត្រាស់អីចឹងទៅអឺប៉ុន្តែមិនមែនបានត្រាស់ដោយសារគ្រូទាយទេបានត្រាស់ហ្នឹងដោយសារការប្រឹងប្រែងរបស់ព្រះអង្គធ្វើសមាធិចម្រើនវិបស្សនាទៅបានសម្រេចធម៌ចឹងវានៅតែលើថាយើងជាអ្នកសម្រេចជោគវាសនាឲ្យខ្លួនឯងដដែលទេហើយបើយើងប្តេជ្ញាផ្ដួលលើអ្នកទាយពេកអាហ្នឹងប្រយ័ត្នមានគ្រោះថ្នាក់ដល់ខ្លួនឯងមានករណីមួយលោកគ្រូទាយទាយថាផ្ទះនឹងមានកំណប់ហើយតាអាយុ70ឆ្នាំតលដាក់ទំនិបឲ្យក្រាស់បន្តិចបានជីកកំណប់នឹងបានដាក់ទំនិប7000ដុល្លារជីកជីកទៅវាមិនឃើញមកសួរគ្រូទាយថែមគ្រូទាយថាក្នុងផ្ទះហ្នឹងមានមនុស្ស2នាក់ទៀតដែលថែមអាយុទៅវា160វាអញ្ចឹងត្រូវទំនិប16000ទើបជីកកំណប់នឹងឃើញបើគ្រូទាយហ្នឹងមានវិធីបោកប្រាស់រួចហើយយកត្រីរស់2ទុកក្នុងអណ្ដៅជីកហ្នឹងដល់ជីកទៅឃើញថាអូនឹងឯងកំណប់បើមិនមានមនុស្សម្នាក់នោះគេធ្វើការគេមើលទៅដឹងទំនុកទំនុកទំនងថាគ្រូទាយនឹងបោកក៏ប្តឹងប៉ូលីសចាប់គ្រូទាយនឹងដាក់គុកទៅខ្ញុំកណាសមាភិបមិនបដិសេធរឿងទូទាយទេប៉ុន្តែសូមឲ្យយើងមានសមត្ថភាពគ្រប់គ្រងអារម្មណ៍គ្រប់គ្រងចិត្តខ្លួនឯងគ្រប់គ្រងជីវិតខ្លួនឯងលោកគ្រូទាយខ្លះក៏អាចនាំឲ្យយើងដើរផ្លូវត្រូវដែរឧទាហរណ៍គាត់ប្រាប់ថាអូជួបមានគ្រោះថ្នាក់ណាអញ្ចឹងត្រូវធ្វើនេះធ្វើនោះចែកទានធ្វើចង្ហាន់ប្រគេនប្រសងអីអីអញ្ចឹងទៅអាហ្នឹងក៏ល្អម្យ៉ាងដែរត្រឡប់មកវិញថាល្អអាក្រក់ហ្នឹងវាមិនមែនស្ថិតនៅលើគ្រូទាយវាស្ថិតនៅលើអំពើរបស់យើងដែលបានសាងជាអំពើដែលបានសាងពីអតីតកដីជាអំពើដែលយើងបានសាងក្នុងបច្ចុប្បន្នក្តីអ្នកខ្លះធ្វើល្អណាស់ក្នុងបច្ចុប្បន្នហ្នឹងប៉ុន្តែជាអកុសលគឺថាជួបតែរឿងមិនល្អអាហ្នឹងមកពីអីថាអាហ្នឹងវាមិនស្អាតវាមិនស្អាតមកអញ្ចឹងយើងក៏បន្ទោសអំពើល្អអំពើល្អនៅតែផ្ដល់ផលល្អប៉ុន្តែវាគ្រាន់តែមិនទាន់មានពេលឲ្យផលវាហាក់ដូចជាថាយើងធ្វើស្រូវធ្ងន់អញ្ចឹងមិនមែនដាំថ្ងៃហ្នឹងស្អែកបានទេវា6ខែក្រោយបានអញ្ចឹងតើយើងនៅតែមានសធាជឿជាក់ថាអំពើអាក្រក់នាំផលអាក្រក់មកឲ្យអំពើល្អនាំផលល្អមកឲ្យអរគុណច្រើន